រវាងបកងអ្នកលឿងហើយនិងបកងតកែវមួយជាបកងតលេមួយទៀតជាបកងបឹងអញ្ចឹងបងប្អូនអាចចែកម្លែកបទពិសោធន៍ម្នាក់មួយមកខមមិនខាងក្រោមថាបកងមួយណាដែលឆ្ងាញ់ជាងបងប្អូនតកែវឬអ្នកលឿងសម្រាប់ខ្ញុំគឺធ្លាប់ល្បីយូរហើយប្រភេទហាងបកងនេះដែលលក់នៅខាងអ្នកលឿងនៅកំពង់ដបងប្អូនយើងឆ្លងតលេទៅនៅជាប់នឹងកំពង់ដហ្នឹងគឺជាហាងដែលលក់បកងឆ្ងាញ់មួយល្បីមែនតើនៅខាងអ្នកលឿងហើយសប្តាហ៍ថ្ងៃនេះគឺគាត់មកបើកនៅភ្នំពេញយើងនេះហើយគឺនៅលើផ្លូវ598នៅផ្លូវអាយដាមជាសផារ៉ានៅចិត្តជាមួយនឹងកន្លែងឈៀកឡានដែរបងប្អូនបើយើងជិះពីខាងកម្មកូស៊ីធីទៅហ្នឹងគឺនៅស្ដាំដៃគាត់ដាក់ហាងរបស់គាត់នេះឈ្មោះបកងអ្នកលឿងចឹងបងអត់ពិបាករកទេហើយគាត់មានលក់ជាអាហារពេលព្រឹកអាហារពេលថ្ងៃហើយអាហារពេលល្ងាចហើយសម្រាប់អាហារពេលព្រឹករបស់គាត់នេះគឺជាអាហារពេលព្រឹកដែលកម្រឃើញមានហាងណាដូចណាគឺជាកាទៀវបកងរបស់គាត់គេបកបកងយកមកដាក់ចឹងហ្មងណាគឺកម្រឃើញមានហាងណាមានលក់ហើយមុខម្ហូបអាហារពេលព្រឹករបស់គាត់ហ្នឹងក៏មានចម្រុះច្រើនប៉ុន្តែអ្វីដែលពិសេសគឺប្រភេទអាហារពេលថ្ងៃត្រង់ហើយនិងពេលល្ងាចរបស់គាត់អញ្ចឹងអ្នកដែលគេមានកម្មវិធីជួបជុំអីបងប្អូនគ្រួសារហ្នឹងគេមកហ្នឹងហើយហើយដូចបងប្អូនឃើញអញ្ចឹងបកងរបស់គាត់នេះគឺយកមករស់រស់ចាក់ព្រោះពេញទូនៅមុខហាងរបស់គាត់អញ្ចឹងហើយខែ12ហើយនិងខែ1នេះគឺជាខែដែលសម្បូរបកងខ្លាំងមែនទែនដែរបងប្អូនអញ្ចឹងហើយសម្រាប់ពុកម៉ែបងប្អូនដែលចង់កំងអាធំធំ4 1គីឡូទេបងប្អូនឃើញនេះបងប្អូនអាចកំងគាត់មុនព្រោះពេលខ្លះមានពេលខ្លះអត់តែសម្រាប់ប្រភេទលេខ2លេខអីហ្នឹងគឺមានច្រើនកន្លែងរបស់គាត់នេះដាក់តាំងពេញមុខហាងសោះសោះហ្មងនៅហាងរបស់គាត់នេះប្រភេទអាហារពេលថ្ងៃហើយនិងអាហារពេលល្ងាចហ្នឹងគឺបងប្អូនអាចច្នៃបានគ្រប់បែបយ៉ាងជាមួយនឹងមុខម្ហូបបកងរបស់គាត់តែគេល្បីខ្លាំងហ្នឹងគឺជាប្រភេទខបកងរបស់គាត់មានបកងឆាគ្រឿងមានស្លម្ជូរបកងមានបបរបកងអីហ្នឹងអូអានេះមុខម្ហូបប្រហែលមុខនេះអែមអែមណាស់បងប្អូនអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលចូលចិត្តបកងឬមួយក៏បងប្អូនដែលចង់នាំឪពុកម្ដាយអីមកពៅកម្លាំងញ៉ាំបកងឆ្ងាញ់អីបែបបកងតលេបកងអ្នកលឿងអីហ្នឹងគឺបងប្អូនអាចមកនេះបានចាំខ្ញុំដាក់ទីតាំងព័ត៌មានលម្អិតឲ្យបងប្អូនដែរគឺនៅលើផ្លូវ598ហ្នឹងហើយហើយដូចបងប្អូនឃើញនេះអូឆាមកតំណងណាស់គឺគេបកឲ្យយើងស្អាតស្អាតមកអញ្ចឹងបងប្អូនឆាក៏បានខក៏បានខ្ញុំឃើញរបៀបរបបនៃការធ្វើរបស់គាត់នៅចក្រានរបស់គាត់ណាសាមញ្ញសាមញ្ញនិយាយទៅគាត់រក្សាភាពសាមញ្ញរបស់គាត់ដូចកាលពីនៅអ្នកលឿងអញ្ចឹងតែតាហាងគាត់ខាងមុខទំនើបអញ្ចឹងមែនប៉ុន្តែចក្រាននេះរបស់គាត់គឺជាលក្ខណៈគ្រួសារហ្មងហើយបងប្រុសម្ចាស់ហាងគឺគាត់ឈរធ្វើដោយផ្ទាល់ហ្មងអត់មានចុងភៅបុគ្គលិកអីណាបែបទំនើបអីទេគឺគាត់ព្យាយាមប្រើប្រាស់របស់របរដូចបងប្អូនឃើញផ្ទះឃើញអីឆានេះដូចគាត់លក់នៅខេត្តដូចគាត់លក់នៅអ្នកលឿងអីដូចគ្នាបងប្អូនឃើញនេះហើយអ្វីដែលពិសេសហ្នឹងគឺនេះបងប្អូនទឹកសុសរបស់គាត់ដែលគាត់ដាក់ទឹកសុសមកវែកមកវែកលើខ្ទះអញ្ចឹងមកគាត់រងាស់ហើយគាត់ដាក់បកងចូលហើយគាត់បើកអារងាស់អានេះរហូតឆាវាវាយគ្រឿងអីចូលរហូតតតែអាទឹកសុសហ្នឹងរីងចូលជាតិជាមួយបកងប៉ែកប៉ែកអញ្ចឹងមកបានគាត់ដួសដាក់ចានអូតំណងណាស់បងប្អូនហើយខបកងរបស់គាត់នេះបងប្អូនអូអានេះជាតិណាស់ហើយបកងរបស់គាត់ធានា100%គឺស្រស់ស្រស់ថ្មីថ្មីអត់មានថាបកងងាប់ឬសាច់ផុយទេធានាបងប្អូនទាំងខួរទាំងសាច់គឺណែនឆ្ងាញ់មែនទែនហើយបងប្អូនអាចទៅសាកបានហើយសម្រាប់អ្នកដែលអត់ស្រួលខ្លួនអីចង់ពៅកម្លាំងអីញ៉ាំបបរក្តៅក្តៅអីហ្នឹងនេះបបរបកងរបស់គាត់កាត់កង់កង់មកអញ្ចឹងអូអែមបងប្អូនមួយចានមួយចានមកបាច់ញើសខ្ចាយហើយប្រភេទឆាប្រភេទខអីរបស់គាត់នេះអូនឹងនិយាយថាមិនហ្នឹងបងប្អូនគ្រាន់តែឃើញបកងយើងដឹងថាឆ្ងាញ់ទេបងប្អូនតែបើគាត់ធ្វើម្ហូបឆ្ងាញ់មួយតង់ទៀតហើយគាត់មានបទពិសោធន៍20 30ឆ្នាំមកពីអ្នកលឿងហើយអាហ្នឹងវាជារឿងមួយទៀតដែលតាក់ទាញបំផុតណាបងប្អូនដែលធ្វើឲ្យយើងមានទំនុកចិត្តកាន់តែខ្លាំងហ្មងហើយសម្រាប់សាខាដែលខ្ញុំកំពុងតែបង្ហាញបងប្អូននេះគឺជាសាខាដែលនៅលើផ្លូវអៃដាមជាសផារ៉ាប៉ុន្តែគាត់មានហាងមួយទៀតនៅខាងកប់ស្រូវបងប្អូនចាំខ្ញុំដាក់ទីតាំងជូនបងប្អូនដែរហើយហាងរបស់គាត់នៅខាងកប់ស្រូវនេះក៏យើងអាចកំងជាប្រភេទបកងមុខម្ហូបអីនេះបានដូចគ្នាហើយនេះបងប្អូនខ្ញុំបង្ហាញអ៊ំស្រីពីរនាក់តិចដើម្បីឲ្យពុកម៉ែបងប្អូនដែលគាត់ធ្លាប់ទៅញ៉ាំនៅខាងអ្នកលឿងគាត់ស្គាល់ហើយអ៊ំស្រីពីរនាក់នេះគាត់ជាម្ចាស់ហាងនៅខាងអ្នកលឿងហ្នឹងតាំងពីដើមមកហើយគេល្បីខ្លាំងនៅខាងអ្នកលឿងណានៅកំពង់ដអញ្ចឹងបងប្អូនអាចមកនេះបានរេស៊ីពីរូបមន្តអីគ្រឿងឆាបកងខបកងស្លម្ជូរបកងអីមកគាត់អានេះធានាថាជារសជាតិដើមមកពីខាងអ្នកលឿងអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេដើម្បីចែកម្លែកអរគុណបងប្អូនជំរាបលាបាយ។